ប្រិយមិត្តទូរទស្សន៍អ្នកជនជាទីមេត្រីពេលនេះដែរគឺបានស្គាល់នៅអត្តសញ្ញាណម្ចាស់សំណង់អាគារដែលបានបាក់ស្រុតនៅខេត្តកែបខណៈដែលអ្នកស្លាប់កើនឡើងរហូតដល់4នាក់អត្តសញ្ញាណម្ចាស់អាគារផ្ទះសំណាក់ដែលទើបតែសាងសង់បាន6ជាន់ហើយបាក់ទាំងស្រុងពីលើដល់ក្រោមនោះក៏ត្រូវបានបង្ហាញហើយខណៈដែលអ្នកស្លាប់កើនឡើងរហូតដល់4នាក់បើគិតមកត្រឹមម៉ោង 8:20 នាទីយប់ថ្ងៃទី3ខែមករាឆ្នាំ2020នេះទីក្តីរាយការណ៍បឋមក៏បានឲ្យដឹងដែរថាគម្រោងអាគារដែលបាក់រលំនៅខេត្តកែបនោះគឺម្ចាស់សំណង់មានឈ្មោះថាអៃសារុនជាប្តីនិងមានប្រពន្ធឈ្មោះថាឈឿសុធីដែលមានទីលំនៅបច្ចុប្បន្ននៅភូមិទី1សង្កាត់ទី3ក្រុងព្រះសីហនុចំណែកឯជនរងគ្រោះកប់នៅក្រោមគំនរអាគារនោះក៏ត្រូវបានក្រុមជួយសង្គ្រោះរកឃើញ19នាក់ហើយនៅក្នុងនោះគឺស្លាប់4នាក់ពួកបញ្ជាក់ផងដែរថាអាគារនេះគឺបានបើកការដ្ឋានសាងសង់កាលពីថ្ងៃទី20ខែសីហាឆ្នាំ2019ហើយកាលពីថ្ងៃទី5ខែធ្នូឆ្នាំ2019ក៏ត្រូវបានមន្ត្រីចុះពិនិត្យនិងសន្និដ្ឋានថាសង់ខុសពីលិខិតអនុញ្ញាត